នៅពេលនេះប្រទេសជប៉ុនកំពុងបង្ហាញសមត្ថភាពអ្នកអវកាសរូបយន្តរបស់ខ្លួននៅលើស្ថានីយ៍អវកាសអន្តរជាតិនេះគឺជាលើកដំបូងហើយដែលប្រទេសជប៉ុនមានអ្នកអវកាសរូបយន្តគីរ៉ូបូជជែកលេងពីស្ថានីយ៍អវកាសអន្តរជាតិមកកាន់ផែនដីយោងតាមរូបភាពវីដេអូដែលគេចេញផ្សាយកាលពីថ្ងៃប្រហែលម្សិលមិញឲ្យដឹងថាអ្នកអវកាសរូបយន្តនោះត្រូវគេថតតាំងពី2សប្តាហ៍មុនម្លេះកាលពីថ្ងៃទី21សីហាឆ្នាំ2013កន្លងទៅរូបយន្តដែលមានទម្ងន់1គីឡូក្រាមនិងកម្ពស់34សង់ទីម៉ែត្រដែលបានទៅដល់ទីអវកាសនោះបាននិយាយថាខ្លួនវាបានបណ្ដែតនៅជុំវិញស្ថានីយ៍អវកាសយោងតាមក្រុមអ្នកវិទ្យាសាស្ត្រជប៉ុនចុកហ្សាបាននិយាយថាអ្នកអវកាសរូបយន្តគីរ៉ូបូបានទៅដល់ស្ថានីយ៍អវកាសអន្តរជាតិអស់រយៈពេល6ថ្ងៃមកហើយហើយវានៅស្ថិតនៅទីនោះសម្រាប់រយៈពេល1ឆ្នាំកន្លះត្រកពេលដែលបានកំណត់មានន័យថាគីរ៉ូបូនឹងត្រឡប់មកផែនដីវិញនៅខែធ្នូឆ្នាំ2014